មែនទេពេលទិញខុនដូដែលមិនទាន់សាងសង់រួចខ្លាចបន្ទប់មិនដូចបន្ទប់គំរូឬទិញហើយពិបាករកអ្នកជួលឬក៏ទិញហើយពិបាកលក់ចេញវិញបញ្ឈប់ការបារម្ភទាំងអស់នេះទៀតទៅថ្ងៃនេះនាងខ្ញុំសូមណែនាំគម្រោងមួយដែលមានឈ្មោះថា The Pinnacle Residence ដែលជាខុនដូប្រណិតដែលសាងសង់ចប់100%ដែលមានទីតាំងនៅជិតមហាវិថីព្រះមុនីវង្សទិញភ្លាមអាចចូលស្នាក់នៅបានភ្លាមភ្លាមលែងបារម្ភរឿងរងចាំឬខកចិត្តឱកាសជួលភ្លាមភ្លាមក្រុមហ៊ុនធានាជួលត្រឡប់មកវិញរហូតដល់5ឆ្នាំការធានាទិញត្រឡប់មកវិញ100%ទំនុកចិត្តខ្ពស់គ្មានហានិភ័យ The Pinnacle Residence មិនមែនត្រឹមតែជាខុនដូទេតែជា lifestyle អគារខ្ពស់47ជាន់ដ៏ស្កឹមស្កាយស្ថិតនៅចំកណ្ដាលទីក្រុងភ្នំពេញទីតាំងនឹងល្អឥតខ្ចោះនៅលើមហាវិថីព្រះមុនីវង្សដែលជាចំណុចប្រសពដ៏សំខាន់ងាយស្រួលធ្វើដំណើរទៅគ្រប់ទីកន្លែងត្រឹមតែប៉ុន្មាននាទីប៉ុណ្ណោះទៅកាន់បឹងកេងកង1ផ្សារទំនើប AEON 1និង AEON 3ត្រឹមតែ30នាទីប៉ុណ្ណោះទៅកាន់ព្រលានយន្តហោះអន្តរជាតិភ្នំពេញថ្មីមិនតែប៉ុណ្ណោះ The Pinnacle Residence បំពាក់មកជាមួយបរិក្ខារលំដាប់ពិភពលោក Sky Garden ទំហំ5000ម៉ែត្រការ៉េសម្រាប់លំហែកាយកន្លែងក្មេងលេងប្រកបដោយសុវត្ថិភាពឥឡូវនេះខ្ញុំកំពុងតែឈរនៅសួនច្បារលើអាកាសនៅជាន់ទី4នៃអគារ The Pinnacle Residence ហើយនៅខាងក្រោយខ្ញុំនេះគឺអាងទឹកមានទំហំរហូតដល់700ម៉ែត្រការ៉េហើយនៅជាន់ទី4ហ្នឹងក៏មានចង្ក្រានសម្រាប់ធ្វើ barbecue សម្រាប់ជួបជុំមិត្តភ័ក្តិបងប្អូនពិធីខួបកំណើតហើយយើងអាចអង្គុយធ្វើខួបកំណើត outdoor កន្លែងនេះទៅនិងបរិក្ខារពិសេសពិសេសដូចជាបន្ទប់ barbecue និងផ្ទះបាយសម្រាប់ជួបជុំជប់លៀងកន្លែងហាត់ប្រាណមានទំហំ486ម៉ែត្រការ៉េហើយអ្វីដែលពិសេសជាងនេះទៅទៀតនៅក្នុងគម្រោង The Pinnacle នឹងមាន shopping mall ដ៏ធំ និងប្រណិតបំផុតដែលមិនធ្លាប់មាននៅកម្ពុជា ត្រៀមនឹងបើកដំណើរការក្នុងពេលឆាប់ៗនេះអាកាសល្អបែបនេះមិនមានញឹកញាប់នោះទេបើបងប្អូនចាប់អារម្មណ៍សូមទាក់ទងមកខ្ញុំឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិត។ Okay, bye bye, see you.